សូមស្វាគមន៍មកកាន់កម្មវិធីផ្លាស់ប្រែជីវិតនៅលើវិថីជោគជ័យគ្មានទេវាថាមិនអាចទៅរួចចង់ខ្លាចជាសេដ្ឋីថ្ងៃស្អែកអ្នកត្រូវហ៊ាននៅថ្ងៃនេះហ៊ានផ្លាស់ប្ដូរផ្នត់គំនិតហ៊ានតាមចាប់ក្តីស្រមៃមនុស្សមានក្តីស្រមៃមានគោលដៅជីវិតគឺជាមនុស្សមានកំណើតគម្រោងចាំយូរមកជួបខ្ញុំឥឡូវនេះខ្ញុំនឹងបង្រៀនអ្នកឲ្យមានគំនិតអ្នកមានឲ្យអ្នករកឃើញខ្លួនឯងនោះជីវិតអ្នកនឹងភ្លឺស្វាងអ្នកទាំងអស់គ្នាចង់ជោគជ័យត្រូវតែទិញពាក្យថាខ្ញុំអាចធ្វើបានខ្ញុំអាចធ្វើបាននោះអ្នកប្រកាសជាអាចធ្វើបានខ្ញុំអាចធ្វើបានចង់ខ្លាចជាសេដ្ឋីត្រូវតែក្លាហានបងសម្លាញ់បងមើលវីដេអូនេះណែគ្រូជោគជ័យ idol អូនបើយើងបានទៅរៀនជាមួយគាត់យើងខ្លាចជាសេដ្ឋីមិនខានទេណាបងបានម្នាក់ទៅរៀនជាមួយគ្រូជោគជ័យបានផងអញ្ចឹងគេខ្លាចជាអ្នកមានអស់ហ្នឹងអូនឯងកុំចិត្តតែជឿលើភាពល្បីល្បាញទេប្រយ័ត្នចាញ់បោកទេទៅបងមិនជឿតែអូនជឿគ្រូជោគជ័យគាត់ជោគជ័យខ្លួនឯងហើយទៅយកបទពិសោធន៍ហ្នឹងយកមកបង្រៀនគេឲ្យជោគជ័យដែរជឿបងវិញទៅមិនបាច់ទៅរៀនស្អីទេអូនខំតែពង្រឹងសមត្ថភាពបង្រៀនសិស្សថ្នាក់បន្តិចអូនទៅអូនេះថ្មនឹងទៅហើយអូនមិនទាន់ទៅសាលាទេអូនប្រាប់មកឯងហើយតើថាសាលាគេបានកងនឹងបើឯងអត់ចាំទៀតអីអូយទៅធំបងគ្មានចាំអីបន្តិចទេនេះវិវត្តតែរឿងការងារខ្លួនឯងពេកមួយថ្ងៃរវល់តែពីរឿងការងារទីលុយជាពាក់ហ្នឹងយូរទៅសង្ស័យតែភ្លេចប្រពន្ធបាត់ហើយបងឯងចូលចិត្តតែរੂច្រើនអញ្ចឹងបើរੂមួយម៉ាត់ធ្លាក់មានវិជីមកយើងមកដល់ជាខ្លាចជាសេដ្ឋីហ្នឹងណែប្រយ័ត្នទៅតើអូនខ្លាចជាសេដ្ឋីហ៎បងឯងដឹងគ្នាហើយបើអូនខ្លាចជាសេដ្ឋីអញ្ចឹងបងខ្លាចជាប្តីសេដ្ឋីហីចាំពេលអូនខ្លាចជាសេដ្ឋីចាំអូនហៅបងមកធ្វើការជាមួយអគ្គនាយកមែនអូនតកងឡានវាមិនតែប្រពន្ធខ្លាចជាសេដ្ឋីប្តីជាតកងឡានអ្វីទេខ្ញុំតវ៉ាជាមួយអូនច្រើនណាអូននៅបន្តប្តីសម័យខ្លាចជាសេដ្ឋីម្នាក់ឯងចុះបងទៅធ្វើការសិនណាមើលអាយដុល្លារទៀតសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺជាឱកាសពិសេសដើម្បីផ្លាស់ប្ដូរជីវិតខ្លាចជាសេដ្ឋីគ្រូចាមកំពុងផ្ដល់ឱកាសវិនិយោគដែលចំណេញលុយច្រើនទៅដល់អ្នកទាំងអស់គ្នាបើមានចំណាប់អារម្មណ៍សូមមកកាន់ការិយាល័យគ្រូចាមឥឡូវនេះអញ្ជើញចូលល្មមដល់ពេលទូទាត់ហើយលោកប្អូននឹងបងបំណុលធនាគាររយៈពេល2ខែណាខ្ញុំមិនមែនចង់គេចវេះទេប៉ុន្តែលុយបង្វិលមិនទាន់ព្រោះអ្នកបណ្ដាក់ទុនគេមិនទាន់វេឲ្យខ្ញុំហ្នឹងណាមិនបាច់និយាយច្រើនទេទូទាត់បំណុលមកសរុប$20000ខ្ញុំសូមពន្យាពេលមួយអាទិត្យទៀតយល់ម្ដងទៅណាលោកបងខ្ញុំជាគ្រូជោគជ័យខ្ញុំនិយាយម៉ាត់ណាគឺម៉ាត់ហ្នឹងណាកុំប្រើមនុស្សកុំវិជាជាមួយខ្ញុំណាវិធីសាស្ត្រលោកបងហ្នឹងអត់បានក្តាំទេខ្ញុំប្រាប់លោកបងឲ្យច្បាស់ខ្ញុំទុកពេលឲ្យត្រឹមតែល្ងាចនេះទេអាឡូជំរាបសួរបាទខ្ញុំគ្រូចាស់កំពុងនិយាយបាទអូនចាប់អារម្មណ៍បាទអូឥឡូវមកដល់មកក្រុមហ៊ុនហើយអូខេអញ្ចឹងខ្ញុំចាំនៅការិយាល័យណាបាទអរគុណជម្រាបលាអូខេបងខ្ញុំសន្យាថានឹងសងលុយធនាគារនៅក្នុងថ្ងៃនេះសន្យាតែកុំសន្យាខ្យល់បើមិនអញ្ចឹងទេខ្ញុំនឹងមកជាមួយប៉ូលីសជាម្ខាងបាទបងបាទខ្ញុំហ៊ានធានាតែពេលនេះខ្ញុំមានភ្ញៀវបងអញ្ជើញទៅវិញសិនណាបងអញ្ជើញតាមទ្វារនេះបងទេខ្ញុំមកតាមទ្វារមកមិនឲ្យខ្ញុំចេញតាមទ្វារក្រោយទៅវិញអីខ្លាចគេដឹងថាបុគ្គលិកធនាគារមកទារលុយដល់ការិយាល័យគ្រូជោគជ័យអូខ្ញុំសូមជួយសម្រួលខ្ញុំបងខ្ញុំហ៊ានធានានឹងមានលុយសល់បងនៅក្នុងថ្ងៃនេះហើយជំរាបសួរលោកគ្រូបាទជំរាបសួរខ្ញុំសប្បាយចិត្តមែនតើអ្នកបានជួបគ្រូផ្ទាល់បែបហ្នឹងណាបាទអរគុណស្ដាប់សម្ដីសម្ដៅនិងទឹកមុខរបស់បងអូនណាស័ក្តិសមជាអ្នកធ្វើកិច្ចការងារធំលោកគ្រូប្រកាសសង្កេតមែនតើនេះសមនឹងឈ្មោះគ្រូចែមែនមិនងាយមានឱកាសបានជួបលោកគ្រូទេខ្ញុំសូម selfie បងប្អូនណាលោកគ្រូបាទតាតោះអញ្ចឹងឥឡូវចូលអង្គុយសិនទៅគ្រូចាស់ដឹងថាបងអូនមកនេះគឺចង់ខ្លាចជាសហគ្រិនមនុស្សជោគជ័យចាលោកគ្រូត្រូវ100%ចង់ខ្លាចជាសហគ្រិនមនុស្សដែលមានភាពជោគជ័យបងអូនត្រូវផ្លាស់ប្ដូរ4ចំណុចទី1គឺផ្លាស់ប្ដូរផ្នត់គំនិតទី2កុំគិតពីឧបសគ្គត្រូវតែផ្ដោតទៅលើគោលដៅទី3ចាត់ទុកបរាជ័យគឺជាផ្លូវទៅកាន់ភាពជោគជ័យនិងទី4ក្លាហានហ៊ានចេញរកស៊ីចាលោកគ្រូ
ខ្ញុំចង់ខ្លាចជាអ្នកមានលោកគ្រូជួយខ្ញុំផងតើខ្ញុំគួរត្រូវធ្វើមិនឲ្យត្រូវរកស៊ីបានមិនឲ្យឆាប់ចំណេញច្រើនលោកគ្រូ បាននិយាយពីរឿងរកស៊ីវិញអ្នកដែលបណ្ដាក់ទុនជាមួយខ្ញុំពួកគេជោគជ័យច្រើនណាស់ថ្មីនេះក្រុមហ៊ុនរបស់ខ្ញុំបាននាំចូលផលិតផលអាហារប្រព័ន្ធសុខភាពមកពីអាមេរិកខ្ញុំមានក្បួនទីផ្សារជោគជ័យដែលធ្វើឲ្យប្រាក់ចំណេញកើនឡើងដោយយើងគ្រាន់តែអង្គុយស្ងៀមគ្រាន់តែអង្គុយស្ងៀមមានប្រាក់ចំណូលដែរលោកគ្រូ នេះគឺជាយុទ្ធសាស្ត្រលក់ផលិតផលតគ្នាបើយើងលក់ឲ្យមនុស្ស10នាក់ហើយមនុស្ស10នាក់ទៀតលក់បន្តទៅកាន់មនុស្ស10នាក់ទៀតនោះយើងនឹងមានអតិថិជនកើនឡើងដល់100នាក់ដែលជួយឲ្យយើងចំណេញកុំប្រឆុំពីការលក់បន្តគ្នានេះឯង គួរឲ្យចាប់អារម្មណ៍មែនតើលោកគ្រូហើយម្នាក់ចូលខ្លួនប្រមាណទៅលោកគ្រូ $20,000 $20,000ច្រើនណាស់លោកគ្រូ សម្រាប់អ្នកដែលស្ទាក់ស្ទើរគឺគេគិតថាច្រើនបាននៅរៀនរែកទៀតប្អូននឹងបាត់បង់ឱកាសខ្លះជាអ្នកមានជីវមិនខាន ខ្ញុំចង់រកស៊ីណាលោកគ្រូតែ$20,000ច្រើនណាស់លោកគ្រូ ទ្រឹស្ដី1%ក្លាហាន99%មនុស្សជាច្រើនបាត់បង់ឱកាសខ្លះជាអ្នកមានដោយសារតែពួកគេរៀនរែកច្រើនខ្វះភាពក្លាហានប្អូនត្រូវចាំថាអ្នកណាហ៊ានអាចអ្នកណាខ្លាចអត់ ចាលោកគ្រូខ្ញុំសន្យាថាមិនអោឱកាសនេះឱកាសពេកនេះរបូតពីដៃពីដៃខាត់ចាំខ្ញុំជួយដំណើរលោកគ្រូតាមក្រោយអញ្ចឹងខ្ញុំជម្រាបលាលោកគ្រូសិនហើយ បាទជម្រាបលាសូមអញ្ជើញបាទត្រីនេះមិនស៊ីសន្ទូចទេខ្ញុំនឹងស្ទូចត្រីផ្សេងទៀតព្រោះនៅក្នុងសមុទ្រណាមិនខ្វះទេត្រីនោះ សប្បាយចិត្តណាស់នេះបានជួបលោកចាមឱកាសរកស៊ីល្អមែនតើតែមិនដឹងថានិយាយមិនឲ្យប្តីខ្ញុំព្រមឲ្យរកស៊ីទៅនេះឱកាសមានតែថ្ងៃហ្នឹងផងបងអាអូនចង់រកស៊ីជាមួយនឹងគ្រូជោគជ័យនេះអត់ទេបងថាវងអត់ជឿទេគ្រូជោគជ័យដឹងធ្វើមិនទេនេះបងអាអូនណាចង់តែកែសម្ផស្សពុំលេចដើមទ្រូងនេះនេះអត់ទេបងថាវងជួយចិត្តដាក់ធម្មជាតិតាអូននឹកឃើញទេប្រាប់ថាទៅរកស៊ីជាមួយឬមិនចិត្តស្និទ្ធហ្មងទេអត់ចាំបាច់ធ្វើបាច់ទេបងសម្លាញ់បាយមកតែថ្ងៃត្រង់មកស្អុយជើងម៉ែហត់លុយនឹងការងារមែននេះហ្នឹងហើយគឺកូនមិនអត់ធនាគារបងហ្នឹងណាចាប់ពាក់លុយអត់ងាយសងបើខែនេះគាត់មិនសងទៀតមេប្រកាសជាអស់ទំនុកចិត្តលើបងហើយចុងឆ្នាំទៀតពេលវាតម្លៃការងារមិនដឹងថាបងមានឱកាសបានឡើងឋានៈឬអត់ទេ អានបងដល់ហើយអាចនិយាយនឹងការងារសិនទៅកុំគិតច្រើនមកកធួអារម្មណ៍មកអត់ធ្វើសរសៃឲ្យបាយខូចអត់ណាធ្វើការឲ្យគេគឺពិបាកអញ្ចឹងតោះតែរកស៊ីខ្លួនឯងមិនស្រួលគ្មានពីណាគេបន្ទោសទេបងអាអូនមានរឿងចង់ភាសាមួយបងរឿងមួយគឺអូនណាចង់រកស៊ីហ៎ស្អីទៀតហីអត់ពីចង់ទៅរៀនជាមួយគ្រូជោគជ័យឥឡូវចង់ទៅរកស៊ីឯណាទៀតណាអូនឯងសបោរឿងចង់ណាហើយថាទៅរៀនទៅម៉ែមិនឲ្យទៅតែនេះគ្រាន់តែលឺថាអូនចង់រកស៊ីហ្នឹងបាយបន្ទោសភ្លាមបាយមានស្ដាប់ហាត់ផលអូនចង់រកស៊ីអីនេះអីអូមានណាតោះនិយាយមកបងចាំស្ដាប់និយាយចឹងទៅស្រួលនិយាយគ្នាអូនណាចង់រកស៊ីលក់អាហារបំពងសុខភាពជាមួយនឹងអាមីមិត្តភក្តិអូនហ្នឹងណាអូអាមីបងស្គាល់តាឃើញគេធូរធានណាឥឡូវណាទិញផ្ទះទិញឡានបង្ហោះអួត Facebook រហូតហ្នឹងមកពីគេហ្នឹងបកកែរកស៊ីទៅគេសល់លុយសល់ផ្ទះថាឱកាសបានមកដល់ហើយតើគេហៅយើងចូលរួមជាមួយហ៎បងយើងអត់គួរឲ្យឱកាសនេះរំលងទេណាបងហើយចុះគេឲ្យចូលរួមប្រហែល$200 $2,000ទេបងអត់ឯកភាពទេយើងខំសំលុយច្រើនឆ្នាំហើយទើបតែបាន$2,000ហ្នឹងទេអូនដឹងថា$2,000ហ្នឹងវាច្រើនតែបើយើងចំណេញលុយច្រើនជាងលុយយើងសំនឹងទៀតការងារយើងក៏នៅដដែលហើយយើងគ្រាន់តែខាងរកស៊ីមកផ្លូវទៀតទៅមានតែខាតឯណាគំនិតប្រពន្ធខ្ញុំម្យ៉ាងដែរតាធ្វើការឲ្យគេរាល់ថ្ងៃ stress ណា
រំពងទៅលើប្រាក់ខែមុខសង្ឃឹមថាបានឡើងមួយណែបានឡើងប្រាក់ខែអើយសល់លុយច្រើននិយាយទេ ឲ្យអូនទៅរកស៊ីចម្ងល់បីទៅណាបងណាបងណា បានបងប្រមឲ្យអូនរកស៊ីតែអូនត្រូវប្រកាសថាមានលិខិតស្នាមច្បាស់លាស់ណាព្រោះសម័យឥឡូវមនុស្សកាន់តែទុកចិត្តគឺកាន់តែនិយាយបោកប្រាស់យើងណា ចាបងសម្លាញ់បងកុំបារម្ភអីហើយយើងគ្រាន់តែអង្គុយស្ងៀមប្រាក់ចំណូលយើងចូលដល់ឯងតែម្ដងណាបង អូខេអូនសម្លាញ់បងត្រឡប់ទៅធ្វើការវិញហើយព្រោះត្រូវដោះស្រាយបញ្ហាលុយកាក់នឹងទៀតណាបងទៅ អាឡូជំរាបសួរមីតា ជំរាបសួរលោកគ្រូចាន់ខ្ញុំមានដំណឹងល្អប្រាប់លោកគ្រូហើយខ្ញុំមានលុយចូលមកជាមួយនឹងលោកគ្រូហើយណា អាយ៉ារហ័សមែនពិតជាមានចំហាជោគជ័យចូលខ្លួនមែនទេ ចាលោកគ្រូចាន់អ្នកហ៊ានអាចអ្នកខ្លាចអត់ ល្អណាស់អញ្ចឹងបងអូនអាចពេលលុយឲ្យលោកគ្រូឥឡូវនេះបានអត់ ចុះកូនតាលោកគ្រូ អូពេលខ្ញុំរៀបចំឯកសាររួចរាល់ហើយខ្ញុំនឹងផ្ញើឲ្យបងអូនតាម Telegram ភ្លាមបងអូនគង់បារម្ភអី ចាខ្ញុំមិនបារម្ភទេខ្ញុំទុកចិត្តលោកគ្រូគឺជាបុគ្គលដែលល្បីល្បាញណាក៏ស្គាល់ថាគ្រូចេមគ្រូជោគជ័យអញ្ចឹងលោកគ្រូមិនបិទផ្លូវខ្លួនឯងទេ នឹងហើយបងអូនវិនិយោគជាមួយនឹងមនុស្សដែលមានទំនុកចិត្តអញ្ចឹងណាគឺជាជំរឿនដ៏ល្អបំផុតតោះឥឡូវកុំឲ្យខាតពេលចាំលោកគ្រូហៅលេខកុំឲ្យ ចា 03ដើម 03ដើម 615 615 635 ចុចបញ្ជូនទៅលោកគ្រូ បាទ ហាតែលុតឈ្មោះឆាយចောက်ណា អូឆាយចောက်ហ្នឹងឯងគឺជាឈ្មោះពិតរបស់ខ្ញុំចាំគ្រាន់តែជាឈ្មោះហៅក្រៅតែប៉ុណ្ណោះ អូចាលោកគ្រូប្រតិបត្តិការរួចរាល់ហើយលោកគ្រូ បាន$20000ត្រូវហើយរកស៊ីជាមួយគ្រូចែមកបងអូននឹងខ្លាចជាអ្នកមានជាមិនខានទេ ចាអរគុណច្រើនលោកគ្រូអញ្ចឹងជម្រាបលាលោកគ្រូប៉ុណ្ណឹងសិនណា បាទជំរាបលាអរគុណ គិតទៅរកទិញស្រាថ្មីទុកអបកាត់ពិសេសនេះសិន ណែបងតើបងចង់ទៅឯណាបើយើងខ្លាចជាមហាសេដ្ឋីឆ្លើយទៅបងណាពិសីទៅហាវ៉ៃឬក៏វ៉ាស៊ីនតោន បាទស៊ីតោអូនសម្លាញ់អូនសម្លាញ់ ថ្ងៃនេះម៉ៃមកទៅលឿនមែនទេ បាទបងមានដំណឹងល្អមួយចង់ប្រាប់អូនគឺបង ឈប់មិនតន់អញនិយាយបើឯងអង្គុយចុះសិនមកហើយបិទភ្នែកតែហាមមើលមើលណា អូខេ ឥឡូវម៉ៃបិទភ្នែកបានណានេះ វ៉ាវស្អីគេហ្នឹងអូន អត់បងមិនអូនមានដំណឹងល្អដូចគ្នានោះអី អូនឯងមានដំណឹងល្អដែរ ចាដល់សម្លាញ់តែបងនិយាយមុនទៅព្រោះដំណឹងល្អអូនច្បាស់ជាល្អជាងបង អូខេបងមិនចង់ចាញ់ឈ្នះជាមួយអូនទេគឺថាលើកទីបំផុតបងទាលុយពីកូនបងដល់ចាប់បំផុតរបស់ធនាគារបានហើយអាគាត់នឹងឈ្មោះឆាយចោះតែធ្វើឲ្យបងមហាវិទ្យាល័យចិត្តព្រោះតែតាមទាលុយជំពាក់ណា អូយបើធ្វើបានល្អមែនតើនេះអបសម្រាប់ដំណឹងល្អរបស់បងណាអញ្ចឹងដល់ពេលអូនម្ដងហើយថ្ងៃហ្នឹងណាគឺអូនបានចូលហ៊ុនជាមួយបងសម្លាញ់ណាបងឯងអាចនិយាយពីកូនបំណងរបស់ឯងប្រាប់អូនបន្ថែមទៀតមើល អូនចង់ដឹងទៅអី គឺអូនខ្ញុំតែចាំដឹងពីការងារបងអត់បានច្បាស់ណា អូឆាយចោះហ្នឹងណាគេហៅគាត់ថាគ្រូជោគជ័យអាគាត់ហ្នឹងយកផលិតផលខ្លាំងតម្លៃថោកមកលក់ក្នុងស្រុកតែលក់ចេញតម្លៃគាត់10ព្រោះគាត់យកតែងឈ្មោះគ្រូជោគជ័យបើវគ្គបង្រៀនលើកទឹកចិត្តដើម្បីបញ្ចុះបញ្ចូលឲ្យគេរកស៊ីជាមួយអាគាត់នេះមកតែបដិទ្ធរឿងបោកប្រាស់គេយកលុយណា ហើយអ្នកណាក៏ឆោតដែរបងឲ្យគាត់បងមក មិនប្រហែលយល់ទេអូនមនុស្សដែលត្រូវគេបោកបានច្រើនតែជាមនុស្សចង់មានចង់បានលឿនដោយមិនបាច់ប្រឹងហើយវាក៏ខ្លាំងជាចំណុចខ្សោយដែលធ្វើឲ្យគេដើរខ្សែលើបាននេះសម្លាញ់ណាបែបបងចាប់ការប្រមូលលុយជំពាក់ឲ្យធនាគារបានណា អញ្ចឹងអ្នកផ្សេងយកបងអាចប្តឹងដើម្បីយកលុយវិញបានអត់ មិនបាច់ដឹងទេអូនព្រោះពេលនេះប្រមូលលុយឲ្យធនាគារហើយបងបានទូរស័ព្ទទៅប៉ូលីសឲ្យចាប់ខ្លួនគាត់
ចាំបងឲ្យអូនមើលបទនេះគ្រូជោគជ័យឈ្មោះឆាយចប់ហើយចែមត្រូវបានសមាជិកចាប់ខ្លួនពីបទឆោបោកនិងរំលោភទំនុកចិត្តអ្នកណារកស៊ីជាមួយគាត់ហ្នឹងណាសយធំហើយទៀមទាសំណងក៏មិនបានព្រោះក្រុមហ៊ុនឆាយចប់ក៏ប្រកាសផ្សាយធំទៀតនេះមិនមែនជោគជ័យទេបែរជាជោគជាន់ទៅវិញប្តីអូនបកកែតែលើកៅឡើងណែឥឡូវដល់វេកអូនហើយអូនមានដំណឹងល្អអីចង់ប្រាប់បងអូនចាំនិយាយម្ដងមើលខ្ញុំដំណឹងល្អអូនដំណឹងល្អអូនណាគឺអូនណាបានចូលហ៊ុនជាមួយគ្រូជោគជ័យឆាយចប់ការចាមហ្នឹងស្អីគេអូនឯងនិយាយលេងចេះមែនប្រហែលជាយើងកំពុងនិយាយមនុស្សផ្សេងគ្នាទៅដែរនេះថតទេហ៎នេះអូនឯងយកអុយចឹងទៅរកស៊ីជាមួយគ្រូសម្រាប់ហ្នឹងណាបងមិននឹកស្មានថាអូនមានកុហកបងទេយកឈ្មោះមិត្តភក្តិមកបាំងមុខសោះនេះជាលុយដែលយើងខំសង្ឃតាំងពីរៀបការមកឥឡូវត្រូវឲ្យវាអស់ហើយទាំងនេះជាកំហុសของឯងហើយអូននឹងក៏ចង់ទៀតបងដែរអូនខ្លួននឹងក៏ព្រោះតែចង់ឲ្យគ្រួសារយើងនឹងធូរធារជាងនឹងតើស្ដាប់អូនឯងទៅអូនឯងហេតុមានណាតែជំនួយអូនវាបែរជាធ្វើឲ្យយើងកាន់តែវេទនាលើដើមអូនឯងខុសហើយមិនទទួលស្គាល់ហើយមកដោះសារជាមួយបងទៀតហ៎ត្រូវហើយអូនអ្នកខុសរាល់ថ្ងៃហ្នឹងមនុស្សម្នាក់ដែលមានឈ្មោះថាប្តីមិនដែលយកចិត្តទុកដាក់នឹងអូនទេម៉ែខ្វល់តែពីការងារមួយឯងហ្នឹងអូនធ្វើរឿងលាក់បាំងហ្នឹងក៏ព្រោះតែបងមិនដែលលើកទឹកចិត្តអូនមានតែបំផាក់ទឹកចិត្តអូនថែមជាងធ្លាក់ក្នុងសភាពបែបនេះក៏មានចំណែកខុសមួយឯងដែរនេះខ្ញុំរាល់ថ្ងៃខ្ញុំមុខងល់នឹងការងារដល់ថ្នាក់នឹងផងហើយខ្ញុំមិនដែលឈ្មោះបញ្ចាំងលើទង្វើខ្លួនឯងបន្តិចសោះខ្ញុំប្រហែលជាមានមោទនភាពលើខ្លួនឯងជ្រុលពេកហើយអូនសម្លាញ់កុំបាក់ខ្ញុំអូនសម្លាញ់ឲ្យបងសុំទោសអូននិយាយត្រូវបងក៏ខុសដែរបងទទួលស្គាល់ថាបងផ្ដោតទៅលើការងាររបស់បងហើយអត់ដែរយកចិត្តទុកដាក់ជាមួយអូនមិនដឹងថាអូនត្រូវការអីបងគួរតែស្ដាប់អូនឲ្យបានច្រើនអូនក៏សុំទៅបងដូចគ្នាអូនអត់គួរធ្វើរឿងលាក់បាំងនឹងបងទាំងតែបងធ្លាប់ព្យាយាមដាស់តឿនអូនពីរឿងគ្រូជោគជ័យតែអូនបែរជាស្ដាប់បងហើយទៅជឿអ្នកដទៃទីជាងជឿប្តីខ្លួនឯងទៅវិញអញ្ចឹងចាប់ពីថ្ងៃនេះទៅពួកយើងត្រូវទុកចិត្តគ្នានិងគាំទ្រគ្នាទៅវិញទៅមកហើយបើមានបញ្ហាអ្វីមួយយើងត្រូវតែដោះស្រាយរួមគ្នាណាបងនិយាយត្រូវយើងបានរៀនជាច្រើនពីបទពិសោធន៍មួយនេះបើអូននិងបងរួមកម្លាំងគ្នាគប់ផ្សំនឹងទេពកោសល្យដែលយើងមានអូនគិតថាគ្មានអីមករារាំងយើងបានទេបាទអូនប៉ុន្តែលុយដែលយើងខំសំលាយអស់ហើយហ្នឹងអញ្ចឹងយើងត្រូវធ្វើមិនទៅអូនមានកំណត់មួយដើម្បីប្រមូលលុយយើងត្រឡប់មកវិញស្វែងចូលរួមជាមួយអូនអត់នៅលើវិធីជោគជ័យគ្មានទេពាក្យថាមិនអាចទៅរួចចង់ខ្លាចជាសេដ្ឋីថ្ងៃស្អែកត្រូវតែហ៊ាននៅថ្ងៃនេះហ៊ានផ្លាស់ប្ដូរផ្នត់គំនិតហ៊ានតាមចាប់ក្តីស្រមៃមនុស្សមានក្តីស្រមៃមានគោលដៅជីវិតគឺជាមនុស្សមានកំណើតនេះអូនឯងចង់ដើរតាមគ្រូជោគជ័យហ៎500មកបង
ថ្មីឃើញស្រីស្រីពាក់អាវផើមខ្ញុំស្មានតែផើមមិនមែនផើមទេគឺគេនិយមមកថ្មីអូ ច្រៀងបណ្ដាសុំលុយបណ្ដាអ្នកដំណើរដែលឆ្លងកាត់នៅទីនោះអ្នកខ្លះក៏គេដាក់ទៀនឲ្យអ្នកខ្លះក៏គេជិះហូរទៅពេលនោះដែរក៏មានឡានមួយគ្រឿងដែលបានបោដោយប្តីប្រពន្ធមួយគូដែលប្តីជាអ្នកបានបោបានធ្វើដំណើរមកដល់ចិត្តគំនូរថ្មើរជើងភ្លើងចរាចរណ៍ពណ៌ក្រហមក៏លោតឡើងស៊ីមដែលជាប្តីបានជន់ប្រាំងចាំឈប់ងាប់ឆ្លៀតពេលនោះដែរស៊ីមក៏ងាកទៅនិយាយជាមួយឆាវីដែលជាប្រពន្ធស៊ីមលើកទូរស័ព្ទមកមើលមក អើយមួយថ្ងៃណាត់ជួបញៀវមើលដៃមើលផ្ទះរហូតតានតែលោកបានឲ្យជាមួយណាត់ហើយអស់ពីកូវីដឥឡូវមើលមីក្រូណាទៀតហើយអើយយ៉ាប់មែន ស៊ីមដកដង្ហើមធំឆាវីតទៅប្តីដែលទៀងកញ្ចក់មកមើលរួចក៏ថែមលើបបោមាត់អារឿងលុយហ្នឹងតាមគ្រប់តែគ្នាណាអ្នកដែលជពាក់លុយអូនណាអូនថាទៅសន្យាថ្ងៃនេះសន្យាថ្ងៃនោះពេលដែលអូនទៅគេលុយដល់ចាក់អ្នកខ្លះណាសុំបីតែសសរផ្ទះក៏មិនទុកឲ្យចំណាំផងរកចាក់បាត់ខកកន្លែងចូលតែម្ដងបងឯងចេញពីហ្នឹងទៅបើឲ្យជិះអូនទៅលើគេបន្តិចណា អូយបងរវល់ហើយអណៃទៅម្នាក់ឯងទៅ អើតែប្រពន្ធប៉ឹងដឹងតែរវល់រហូតប៉ឹងស្អីមិនដែលបានសោះមានប្តីដល់អត់ប្តីអញ្ចឹង ណែហើយអ្មិនទេបាត់ពីមករអ៊ូររឿងតាមផ្លូវហ្នឹងណា រវល់តែប្រកែកភ្លេចមើលភ្លើងចរាចរណ៍សំឡេងស៊ីផ្លេឡើងពីខាងក្រោយធ្វើឲ្យស៊ីមប្រញាប់បញ្ឆេះឡានចេញទៅតែចែកដងភ្លើងក្រហមក៏លោតមកល្មមធ្វើឲ្យឡានរបស់ស៊ីមត្រូវឈប់នៅលើគំនូរសរបស់អ្នកថ្មើរជើងស៊ីមយកដៃគូសចង្កូតឡាន រៃយោសពទៀតក៏បានអាភ្លើងមិនតងក៏វាលឿនទៀតត្រូវតែឯងឆ្លងទៅមិនតាន់អើយបងតែប្រញាប់ផងនេះ ស៊ីមខឹងហើយក៏លើកនាឡិកាមកមើលម្ដងទៀតឆាវីអត់មើលទៅក្រៅឡានហើយក៏ងាកមកមើលប្តីមកឈប់លើកកណ្ដូលចឹងតិចទៅចា ហើយផងអត់ធ្វើម៉េចលើកឡើងទៅក្រៅវិញមែន ស៊ីមឆ្លោយទាំងមិនមើលមុខប្រពន្ធឆាវីមិនតបនឹងប្តីក៏ប្រមូលសម្រាមច្រកថោកបោះចោលមកក្រៅឡានស៊ីមក៏ឆ្លៀតហត់ទឹកដកហត់ទឹកដែលផឹករួចនោះយកឲ្យឆាវីបោះចោលទៅក្រៅឡានដែរពេលនោះដែរក៏មានក្មេងស្ទាវម្នាក់បានជិះម៉ូតូមកឈប់ក្បែរឡានរបស់ស៊ីមឆាកទី2ហៀងគឺជាយុវជនម្នាក់ដែលមានអាយុទៅតែ18ឆ្នាំបានជិះម៉ូតូមកដល់ឈប់ក្បែរឡានរបស់ស៊ីមនិងឆាវីឈប់មកហៀងដកបារីជក់បង្ហុយធ្វើឲ្យផ្សែងនោះត្រូវនឹងឆាវីតែនៅក្នុងឡានក្បែរនឹងដែរឆាវីលួចសម្លក់ហៀងទាំងលួចខ្លាញ់ក្នុងចិត្តឆាវីនិយាយខ្សឹបទៅកាន់ប្តីគិតទៅមនុស្សឥឡូវវាបំផ្លាញខ្លួនវាតាំងពីក្មេងមកបានពីខ្លាញ់មកបាន100ឆ្នាំហើយមិនទៅបានជាវាប្រឹងជក់ប្រឹងផឹកម្លឹងនោះឆាវីលួចធ្វើមាត់ជីកអោយប្តីក៏ងាកមើលតាមប្រពន្ធស្របពេលដែរឆាវីកំពុងតែនិយាយដើមហៀងក៏ឆ្លុះផ្សែងបារីហៀងឆ្លុះផ្សែងបារីធ្វើឲ្យឡើងស្លេះគេក៏ដកបារីចេញពីមាត់ហើយស្ដោះទឹកមាត់ខាច់ទៅលើដីរួចក៏បន្តជក់បារីទៀតជក់បារីផងងក់ក្បាលតាមចង្វាក់ភ្លេងមិនចាប់អារម្មណ៍ជាមួយនឹងឆាវីដែលកំពុងតែលួចនិយាយដើមគេធ្វើមាត់ជីកអោទេកំពុងតែបង្ហុយបារីហៀងក៏ងាកទៅឃើញពូផាតដែលកំពុងតែអង្គុយច្រៀងក្បែរភ្លើងស្តុបហៀងទៀងក្រជាស្ដាប់ចម្រៀងពូផាតបន្តិចក៏ដកលុយពីហៅទៅឲ្យពូផាតហៀងហុចលុយទៅប៉ះនឹងដៃពូផាត ពូនេះលុយពូជាងបានលុយណាអូក៏ឲ្យក្មួយណាតែបានដាក់tiềnឲ្យពូសូមឲ្យក្មួយធ្វើដំណើរបានសេចក្តីសុខណាក្មួយ ឲ្យពោគេរួចហើយពូយើងក៏ច្រៀងបន្តទៀតឆាកទី3គ្រាន់តែភ្លើងខៀវលត់ភ្លាមស៊ីមប្រញាប់បញ្ឆេះឡានប្រុងបាត់ទៅមុខស្រាប់តែភ្ញាក់ព្រឹសស៊ីមភ្ញាក់ព្រឹសចុចស៊ីផ្លេឡានជន់ប្រាំងយ៉ាងកំហក់ស៊ីមជន់ប្រាំងយ៉ាងទុកងក់ឆាវីងក់ទៅមុខមួយទំហឹងទុកខ្លួនសឹងតែមិនទាន់ប៊ីបោកក្បាលទៅនឹងតាផ្លូឡានឆាវីស្រែកសំស្មៅសួរទៅប្តី ហើយវាឃើញតប៉ែនេះបុកធាងបុកធូអរហំសក់តែតាហៅម៉ែយាយសំឆាវីនិងស៊ីមព្រមទាំងហៀងដែលនៅក្បែរនោះដែរក៏ភ្ញាក់ព្រមគ្នា
ថ្ងៃនេះដែរគាត់កំពុងតែរែកនំដើរឆ្លងផ្លូវក៏ភ្ញាក់នឹងស៊ីផ្លេឡានរបស់ស៊ីមធ្វើឲ្យគាត់ក្រឡេកអំបែងនំចោលទៅទំពប់នំអស់យាយសំយកដៃតុកទ្រូងកុំឲ្យភ័យតក់ស្លុតតែគាត់នៅតែស្រឡាញ់កាំងនៅឡើយដោយឃើញឆ្នាំងដីនឹងនំរបស់គាត់ត្រូវបែកទំពប់នំពេញខ្នងហៀងតែនៅក្បែរនោះដែរក៏ស្ទុះអើតមើលពីលើម៉ូតូចំណែកឆូវីក៏ងើបមុខឡើងស្រាប់តែឃើញនំទំពប់រញ៉េរញ៉ៃពេញមុខឡានក៏ស្រែកពីក្នុងឡានទៅស្អីគេណាបងឆាប់ចូលទៅមើលមើលមានបាក់ណាយើងខុសខាតអត់ណាសយមែនខាត់ពេលវេលាអស់កំពុងតែបញ្ញាផងស៊ីមអើពីក្នុងឡានស្រីកំហុសទៅឲ្យយាយសំ ណែយាយដាក់មកលើស្តុបទេ ហៀងដាក់ជន្ទល់ម៉ូតូហើយស្ទុះទៅអើតមើលហេតុការណ៍នោះដែរចំណែកយាយសំមិនបានចាប់អារម្មណ៍នឹងសម្ដីដ៏ក្រោកគ្រៀតរបស់ស៊ីមទេព្រោះគាត់កំពុងតែតក់ស្លុតនឹងឆ្នាំងដីដែលបានបែកទៅនៅទីនេះអីបថោអើយបែកទៅឆ្នាំងដីរបស់ខ្ញុំនេះតើវាបានអីលក់ទៀតទៅនេះយាយសំក៏ស្ទុះទៅលើកអង្បែងឆ្នាំងដីមកយំរៀបរាប់ហើយស្ទុះទៅចង្អុលមុខស៊ីមនិងឆូវីព្រមតែផ្ទះក្បាលមួយដៃម៉ាំងធ្វើឲ្យស៊ីមនិងឆូវីកាន់តែខឹងខ្លាំងឡើងអីចង្រៃយកពួកអាអ្នកមាននេះបាត់ភ្នែកទៅណាវាឃើញណាស់ទៅនេះហើយវាមិនដែលឃើញបាត់ណាស់ហើយវាមិនដែលឃើញមនុស្សនៅតាមឆ្លងកាត់នៅផ្លូវហ្នឹងឯងឬក៏អាអ្នកក្រនៅតូចតាចទៅបានជាឯងនៅវាមើលមិនឃើញហ៎យាយសំខឹងខ្លាំងណាស់លើកសម្ពុតជ្រៀតនឹងចង្កេះហើយស្រែកជេរព្រមទាំងចង្អុលទៅអ្នកទាំងពីរហៀងតែនៅក្បែរនោះដែរក៏ដើរទៅអើតលើមតែចង្កាក់ភូមិចង់ដឹងរឿងគេឆាកទី4ស៊ីមនិងឆូវីនៅពេលដែលយាយសំឈរចង្អុលមុខនាយចំបែបនេះក៏ដៅឈួតឆេះខ្លាំងឡើងប្តីប្រពន្ធងាកមើលមកគ្នាបើកភ្នែកធំស៊ីមអត់ស្រែកពីក្នុងឡាន ចុះយាយឯងក៏សម្ដីឆ្លើយមែនដើរឆ្លងផ្លូវអត់មើលហើយធ្វើប៉ះឡានខ្ញុំទៀតនៅក៏សម្ដីគ្រាន់បើទៀតណាយ៉ាងម៉េចយាយចង់ចុះបោះមែន ចូលបោះមិនអត់មើលឃើញអត់មើលយ៉ាងម៉េចដោយសារតែនេះឯងវាបានឈប់តាមលើផ្លូវរបស់ខ្ញុំត្រូវតាមកាត់នេះទៅធ្វើឲ្យខ្ញុំត្រូវខកភ័យហើយត្រូវដៅវាឡើងត្រូវខកភ្លើងស្តុកទៀតណាយាយសំគោះក្បាលឡានម្ដងទៀតព្រមទាំងស្រែកហៅឲ្យស៊ីមនិងឆូវីចុះពីលើឡានមកដោះស្រាយជាមួយគាត់ចេញឆាប់ចេញមកដោះស្រាយជាមួយខ្ញុំមិនក៏អ្នកក្រនឹងវាខ្លាចមិនស្មានឡានរបស់ឯងមែនបានមិនព្រមចង់និយាយគ្នាជាមួយយើងស្រួលបួឆាប់ចេញមកដោះស្រាយជាមួយយើងឆូវីក៏ស្ទុះចេញពីឡាននឹងបានលើក្រោមក៏ជន់សម្បកទឹកសុទ្ធផ្លាត់ជើងអុកគូដៃច្រត់ទៅលើដីឆូវីស្ទុះងើបយ៉ាងលឿនព្រមយកដៃបោះគូស្រាប់តែចង់ពួតចង្អោរដោយសារតែដៃរបស់នាងបានប្រដាក់ជាមួយនឹងកំហាដែលហៀងស្ដោះចោលនៅក្បែរឡានរបស់នាងឆូវីស្រែកយ៉ាងភ្លាត់មាត់ចង្រៃអាចចង្រៃណាស់មិនស្ដាប់បែបនេះឡើយតាមតួនេះសុំឲ្យបែកក្បាលម្ដងណាមនុស្សស្អីក៏ចង្រៃម្លឹងនិយាយបណ្ដារកចង្អោរបណ្ដា យ៉ាងម៉េចទេបងអូន ឲ្យវាចឹងចុះហៀងលឿនដូចនេះក៏មានខ្លួនក៏ស្ទុះមករកឆូវីយ៉ាងលឿនហើយក៏ស្រែកសួរ ណែមីងឯងជិះពីណាគេមិនកំហាក់ឯងជារបស់ខ្ញុំអត់ស្ដោះវាចោលតាមីងឯងចុះមកមើលខ្លួនឯង ហេអញស្ដាប់ចោលមែនស្ដាប់ចោលតាមផ្លូវអញ្ចឹងហ៎អញក៏ចេះចោលតាមផ្លូវដែរទៅបើអញមានខ្លួនអញក៏រើសយកទៅឆូវីសំឡក់ទៅកាន់ហៀងព្រមទាំងយកកដាស់អនាម័យមកសម្អាតដៃហើយក៏បាញ់អកលផងដែរព្រោះខ្លាចឆ្លងនឹងជំងឺជូតហើយឆូវីក៏កុសកដាស់នោះទៅត្រូវនឹងទ្រូងរបស់ហៀង ណែមីងឯងដូចជាលើសទេដឹងនេះចង់មានរឿងជាមួយខ្ញុំហ៎បានជាគប់សម្រាប់ដាក់ខ្ញុំមីងឯងយ៉ាងស្អីដឹង ហៀងដើរតាមសំដៅទៅរកឆូវីសំឡក់ហៀងបែបឌឺដងកាន់តែបញ្ជាក់កំហឹងរបស់ហៀងដែលជាក្មេងឈាមរាវកាន់តែខ្លាំងចំណែកយាយសំនិងស៊ីមកំពុងតែឈរទន្ទឹមគ្នាស្លងអារម្មណ៍មើលហៀងនិងឆូវីតសម្ដីភ្លាមនោះដែរពួកគាត់ក៏ងាកមើលមុខគ្នាហើយក៏លោតថយក្រោយរៀងខ្លួនដោយឃ្លាតពីគ្នាជាង1ម៉ែត្រហើយក៏ឆ្លុះគ្នាបន្តទៀតស៊ីមងាកមើលលើក្រោមទៅលើយាយសំបែបមាក់ងាយ ណែយាយនឹងឈើដល់ណាទៀតមិនបានប្រមូលមកបាយយាយចេញឡានខ្ញុំនេះទៅ អីប្រមូលយ៉ាងម៉េចមិនគួយមិនចិត្តជួយដោះស្រាយឲ្យខ្ញុំខ្លះទេអើយ ដោះស្រាយស្អីខ្ញុំមិនរើរឿងយាយសម្លាប់ណាទៅហើយយាយទៅព្រោះយាយជាអ្នកដើរពីភ្លើងស្តុប យ
យាយសំក៏ខំប្រឹងស្រែកតវ៉ាស្របគ្នានឹងសម្លេងផ្លេឡានម៉ូតូដែលកកស្ទះចរាចរណ៍ធ្វើឲ្យយើងឃើញតែកាយវិការរបស់អ្នកទាំង4កំពុងតែជជែកតវ៉ាគ្នាសម្លេងភ្លេងគោះចានប៉ោចតាមចង្វាក់អ្នកទាំង4ដែលកំពុងតែឆ្លោះគ្នានោះសម្លេងចម្រៀងរបស់ពូផាតក៏បំភ្លឺឡើងខ្លាំងជាងមុនឆាកទី5ពូផាតស្រែកច្រៀង ស៊ីក្លូបត់ឆ្វេងបត់ស្ដាំ Learn stop សម្លេងរបស់ពូផាតបានបំភ្លឺឡើងយ៉ាងខ្លាំងធ្វើឲ្យអ្នកទាំង4ក្រញាំងាកមករកពូផាតគ្រប់គ្នាដោយសារតែកំពុងតែឆ្លោះគ្នានោះមេក្រូរបស់ពូផាតច្រៀងមិនសូវលឺគាត់ក៏រៀងទៅប៉ះមួតដំឡើងសម្លេងជ្រុលធ្វើឲ្យមេក្រូរបស់គាត់កង់សម្លេងហើយលឺយ៉ាងខ្លាំងគាត់ក៏បន្ថយសម្លេងមកវិញចំណែកអ្នកទាំង4នោះក៏ងាកទៅឆ្លោះគ្នាម្ដងទៀត បើសិនជាក្រព្រោះតែរឿងជីស៊ីក្លងមើលស្រីក៏ខ្ញុំសោកចិត្តដែរ មិនសូវលឺមេក្រូរបស់ពូផាតក៏មានបញ្ហាម្ដងទៀតលឺតិចពេកក៏លូកដៃមួតដំឡើងសម្លេងហើយខំស្រែកមួយទំហឹង Hello អ្នកនាងតែណានឹង លឺខ្លាំងកងសម្លេងអ្នកទាំង4ភ្ញាក់ព្រមទាំងមានកាយវិការរៀងខ្លួនព្រោះតែសម្លេងរបស់ពូផាត់រួនលំពងចាប់បែកក្តាប់ជាស៊ីមឆូវីយាយសំនិងហៀងមើលមុខគ្នាហើយក៏ងាកសម្លឹងមករកពូផាត់ហើយក៏នាំគ្នាដើរសម្ដៅមករកពូផាត់ដើម្បីឲ្យដំឡើងសម្លេងបន្តិចទៀតពូផាត់លឺសូរសម្លេងជើងដើរមកក៏សុំលុយទាំងមេក្រូនៅចិត្តមាត់នោះ សូមពន់មកបងប្អូនអំពូមែនទិញបាយហូប សម្លេងលាន់ខ្ទោចំបែកក្តាប់ជាស៊ីមឆូវីយាយសំនិងហៀងស្លែកព្រមគ្នាដោយមិនភ្លេចយកដៃទៅផ្ទុកប្រជា សូមពន់មកបងប្អូនអំពូមែនទិញបាយហូប ស៊ីមឆូវីយាយសំនិងហៀងមើលមកគ្នាដោយហួចចិត្តក៏ដកលុយហុចឲ្យពូផាតម្នាក់1000រៀលម្នាក់1000រៀលពូផាតបានលុយហើយក៏យកមេក្រូទៅត្បិតឃ្លៀតពូផាតអរគុណក៏ឈប់ច្រៀងអង្គុយរកលុយ ពាន់ពីពាន់មើល រកផងលើកលុយស្ទាបពីនិតបណ្ដារកលួយក៏អស់ថុកតាស់ដើរចូលទៅក្នុងដោយមិនភ្លេចចម្រៀងរបស់គាត់បន្តទៀតឡើយ ជីស៊ីក្លូទៅស្រាថ្មីឃើញស្រី ពូផាតដើរចូលបាត់ទៅទុកឲ្យអ្នកទាំង4ដែលបានរកឲ្យលុយគាត់មើលមុខគ្នាលេឡង ឆាទី1មីងផាដើរចេញមកដល់សៀកលៀបបំពេញមានកន្សែងពីនីពសព្រមជាមួយសម្ពុតបត់សម្គាល់ថាជាសម្លៀកបំពាក់អ្នកទៅវត្តវ័យចំណាស់នឹងដៃកាត់ចានស្រាក់ព្រមជាមួយនឹងស្លាដកបានដើរមកសាឡុងហើយដាក់ចានស្រាក់និងស្លាដកនៅលើតុសាឡុងពេលមីងផាអង្គុយលើសាឡុងស្រួលពួលហើយ គាត់ក៏ទាញសិភៅដែលមាននៅលើតុសាឡុងនឹងស្រាប់យកមកអានមួយ អកុសលកម្មហុក10យ៉ាងកាយកម្ម3យ៉ាង1បាណាំងកេបតា2អតិនីទានំ3កម្មមេសោមិឆាចារោវចកម្ម4យ៉ាង1មុសាវាតោកេរិយាពលនិពាកកុហក មីនីជាកូនស្រីច្បងរបស់មីងផាដើរចេញមកយ៉ាងប្រយ័ត្នប្រយែងជាមួយនឹងសម្លៀកបំពាក់សមរម្យមិនសូវជាអ្នកតបតែងខ្លួនដោយនិយាយទូរស័ព្ទបណ្ដា ថាម៉េចនេះរឿងកាលឡើងដល់ថ្នាក់ដល់ថោបាទតិចខ្ញុំទៅដល់លើនឹងហើយម៉ាក់ក៏សុំទោសក៏មានរឿងបញ្ញាតិចក៏រំបានជួយម៉ាក់ទៅវត្តទៅណា មីនីប្រយ័ត្នដើរចេញទៅយ៉ាងលឿន ការងារទៀតហើយមកទៅ មីងផាយកសិភៅតុកសិភៅធរទុកលើតុវិញហើយចេញទូរស័ព្ទដើម្បីទេទៅកញ្ញាដែលជាកូនស្រីបើរបស់គាត់ អាឡូកញ្ញាព្រឹកនឹងគាត់រវល់ទេជួលម៉ាក់ទៅវត្តបានអត់
នេះខ្ចីដល់1000នេះចិត្តតែម៉ាក់ហ្នឹងជាតួអីគេអ៊ំត្រូវការស្មានណាក៏បានស្មានហ្នឹងមែនម៉ាក់ឲ្យខ្ចីទៅលើកនៅទៀតទេ មិញថាស្ដាប់ទូរស័ព្ទមួយសន្ទុះហើយក៏ដាក់ចុះគាត់ប្រវិញបាត់តិចហើយពូម្នាក់ឯងថា យ៉ាប់ណាស់កូនមួយហ្នឹងការពីមិនតន់ការខ្ចីតែ2-300ទេហួយតើដល់ពេលការហើយប៉ុនហ្មង មិញថារៀបក្រោកដើរទៅក្នុងឆាកវិញក៏លើសំឡេងពីក្រោយឆាកមក អូចាប់ខ្ញុំសិនណា កញ្ញាជាកូនស្រីពៅរបស់មិញថាតបតែងខ្លួនបែបអ្នកគឺថាព្រមទាំងមានស្ពីកាបូចំហៀងផងដែរចូលមកលើកដៃសំពានអ្នកមីង ម៉ាក់ជំរាបសួរ មិញថាណាកញ្ញានិយាយគ្នាបណ្ដាចូលអង្គុយសាឡុងបណ្ដា ហូចលឿនម៉ែកូនតែមិនដាក់ទូរស័ព្ទពីម៉ាក់មិញសោះណា ចាម៉ែគ្រូកូនប្រាប់ឯតាថាកូននៅចិត្តនឹងណា មិនបានជិះតុកតុកមកគេហើយថ្ងៃហ្នឹង អូឡានខូចម៉ាក់ឡានខូច លើកមុនថាមកប្រាក់ខ្ចីទៅចោលឥឡូវថាឡានខូចហើយម៉ាក់ខ្ជិលដេញតោណាក្រែងទៅមិនតតយ៉ាងហានលោកតើកូន ម៉ាក់ជប់សិនចង់ណាលុយដែលម៉ាក់ឲ្យខ្ចីហ៎ ចាំមកពីវត្តសិនទៅ អត់ទេម៉ាក់គាត់ថាគេសងមកភ័ក្រខ្ញុំណាពេលបញ្ញាប់យកលុយទៅឲ្យម៉ាក់វាកាត់លើប៉ែដល់ម៉ាក់ មិញថាលើកត្រឡប់សាឡុងឡើងយកកូនកាបូតូចមួយចេញមកហុចឲ្យកញ្ញាបើកកូនកាបូវិញមើល ណាម៉ាក់គេម៉ាក់ទុកលុយនៅនឹងចឹងអត់ខាត់បាត់ទេម៉ាក់ កន្លែងហ្នឹងហើយតែវាមិនចាប់អារម្មណ៍យកទៅកាបូបទៅវិញសំម៉ាក់អស់ពីខ្លួនឯង កញ្ញាទឹកមួយនេះហើយប្រញាប់ទៀងចាស់ស្រាកាន់មកដៃបណ្ដា តោះម៉ាក់យើងបញ្ញាប់ទៅ ឆាទី2មនាមកដល់ផ្ទះវិញទឹកមុខស្រងត់ស្រងាត់ទម្លាក់ខ្លួនលើសាឡុងយកដៃចោលមកពិបាកចិត្ត មិនក៏ជំពាក់គេច្រើនបែបហ្នឹងហើយបានលុយមកពីណាសុំទៅអូគ្រូមានខ្ញុំហើយនឹងមានម៉ាក់សន្សំទុកប្រហែលឆ្នាំនេះប្រហែលអាចជួយសម្រួលបានខ្លះហើយមើលទៅ មីនាដើរទៅមើលធូបការចរដែលដាក់តាំងនៅលើក្នុងក្បែរហ្នឹងហើយដកការចរចេញរួចលុបដៃយកកូនប្រអប់តូចមួយចេញមកមីនាបើកប្រអប់តូចមួយមើល ហាបាត់ទៅណាអស់ហើយមិនឃើញតាប្រអប់ទេចឹង មីផាដើរចូលឆាកជាមួយនឹងចាស្រាស់និងសម្លៀកបំពាក់មកពីវត្តវិញមីនានិងមីផាដើរសម្ដែងមកសាឡុងបណ្ដានិយាយគ្នាបណ្ដា នេះកូនមកវិញហើយហ៎ម៉ាក់ជូនបងផងណាចាម៉ាក់សាធុម៉ាក់និយាយចឹងគ្រូមានម៉ាក់ដូរទីតាំងទុកមែនទេអូប៉ុន្មានថ្ងៃមុនកញ្ញាខ្ចីយកទៅពាក់ទៅកម្មវិធីកូនគ្រាន់តែទៅកម្មវិធីសោះកញ្ញាមានគ្រឿងអលង្ការពាក់ខ្លួនឯងទៅអីម៉ាក់កូនមិនដឹងទេកូននឹងឥឡូវផ្លែណាស់ហើយឧស្សាហ៍ខ្ចីលុយម៉ាក់ទៀតខ្ចីលុយខ្ចីគ្រឿងអលង្ការនេះកំប្រាប់ថាយកទៅដល់បំណុលថាម៉េចដល់បំណុលអីចេះពីនេះម៉ាក់ប៉ាទេបងមានអីក្រៅពីតែសុំលុយទេអាឡូជំរាបសួរប៉ាហាលុយធ្វើថ្មីបើប៉ាត្រូវការភ្លេងនោះខ្ញុំគ្មាននោះទេលោកត្រូវតែចាំដល់បោកប្រាក់ខែសិនព្រោះលុយខ្ញុំកញ្ញាខ្ចីអស់ហើយចាហើយឥឡូវនៅផ្ទះយើងកំពុងតែមានបញ្ហារឿងលុយកាក់ដោយសារកញ្ញាបើប៉ាទំនេរអាចមកផ្ទះយើងពិភាក្សារឿងនេះបានចាប៉ាចា មីនាទៅបេះទូរស័ព្ទចុះហើយដកដង្ហើមធំនឹងចាំយន់មិនតែ មីនេះបងអូនមានរឿងអីប្រាប់មកឲ្យច្បាស់មើលកូនព្រឹកមិញគេសងភក្តិកញ្ញាតែថាខ្ញុំអត់ទៅដោះស្រាយរឿងកញ្ញាណាម៉ាក់ដោះស្រាយរឿងអីរឿងម្ដាយគេសងវេះកាត់ហ្នឹងមែនម្ដាយគេសងវេះកាត់ព្រឹកមិញកញ្ញាខ្ចីលុយម៉ាក់ដល់1000ឯណោះថាគេសងខ្ចីឲ្យម្ដាយគេវេះកាត់គ្មានរឿងបែបនោះទេម៉ាក់
គេសជួបខ្ញុំព្រឹកមិញប្រាប់ថាកញ្ញាឲ្យគេសខ្ចីលុយគេម្ដង 1000 ម្ដង 2000 ថាមានរឿងនេះរឿងនោះនៅផ្ទះហើយលុយទាំងនោះសុទ្ធតែការប្រាក់ថ្លៃក៏កញ្ញាហ៊ានខ្ចីដែរណាម៉ាក់គិតត្រួសទៅយ៉ាងហើយណាជុំពាក់គេ 20000 ដែរណាពុតថោនេះដល់តែ 20000 ម៉ាក់សម្រួលអារម្មណ៍ណាដល់ទៅហើយវៃចាំកូនយកទៅឲ្យភាសាម៉ាក់ភាសាទៅមួយយឺណា ឆាទី3ស្របពេលនោះពូពូជាប្តីនឹងថាសៀកខោសាច់ក្រណាត់ពណ៌ខ្មៅនិងអាវសាច់ក្រណាត់ពណ៌មិនឆាយបែបមនុស្សប្រុសវ័យចំណាស់ព្រមជាមួយនឹងបងក្រមាមកដល់ប្រញាប់ប្រញាល់មកមើលនេះថាម៉ាមីនីម៉ាមីនីកាត់អីហ្នឹងហ៎ប៉ាខ្ញុំមិនពួនណាយករឿងនេះប្រាប់ម៉ាក់សោះ មីថារៀងស្រួលបន្តិចវិញហើយមីនីដាស់ម្ដាយឲ្យគេនៅសាឡុងព្រមទាំងយកខ្នើយនៅសាឡុងឲ្យគាត់កោយហើយមកអង្គុយចុងជើងគាត់ច្របាច់ដៃច្របាច់ជើងឲ្យគាត់ដាំដោយទឹកមុខព្រួយបារម្ភដល់ឡើយចំណែកពូពូអង្គុយនៅសាឡុងម្ខាងនេះហើយស៊ូមីនីហើយអូនណាវាមានរឿងអីហ៎កូនមីនីវាមើលមកពូពូហើយដល់អាហារធំមីនីមិនតបាននិយាយផងមីងផាមើលទៅមកពូពូរួចនិយាយទាំងខឹង កញ្ញាជុំពាក់បំណុលគេ 20000 ដូចឯងអញ្ចឹងឲ្យយ៉ាងម៉េចក៏ទៅវាអញ្ចឹងហើយម៉ារឿងប៉ាកន្លងហួយយូរមកហើយយើងនាំគ្នាគិតដោះស្រាយរឿងកញ្ញាវិញទៅម៉ាខ្ញុំដឹងកំហុសខ្ញុំហើយរួចមកវាឯងចេះតែរំលឹកឡើងម្ដងទៀតចឹងហ៎ មិនឲ្យខ្ញុំរំលឹកយ៉ាងម៉េចបើសេរីចេញមកកុហកដូចតែគ្នាថាទៅរកស៊ីនេះរកស៊ីនោះចំត្រាំយកលុយទៅចិញ្ចឹមស្រី 2-3 នាក់រហូតដល់ជាប់បំណុលគេដោះខ្លួនមិនរួចទៅរត់រកប្រពន្ធឲ្យជួយចំណែកកូនវិញមកកុហកខ្ញុំសឹកតែខ្ចីលុយទៅជួយអ្នកនេះជួយអ្នកនោះរហូតតែការពិតជុំពាក់គេឲ្យជន់ទឹកម៉ែវារឿងខ្ញុំមិនល្អម៉ែវាអាចទោសខ្ញុំបានតែនេះកូនយើងប្រហែលជាមានបញ្ហាអីហើយចាំស្ដាប់វាបកស្រាយសិនបានអត់ណាឆាទី4ស្របពេលនោះកញ្ញាសៀកសម្លៀកបំពាក់ដដែលដើរចូលមកដល់ល្មមកម្មអីបានជាខ្ញុំមកជួបប្តីជួបកូនបែបហ្នឹងប្រហែលតាចាយគឺហាខ្លាំងណាស់ហើយបានជាដល់ថ្នាក់ជុំពាក់គេម្លឹងមីផានិយាយគ្នានេះចង់ក៏យំចង់យកដៃទៅញីក្បាលកញ្ញាក៏មកក្បាលជើងមីផាបាទស្លន់ស្លោមកនៅចិត្តមីនីដែលកំពុងតែអង្គុយច្បាច់ដៃច្បាច់ជើងអមីផាម៉ាកាត់អីនោះម៉ាឈឺចិត្តកូនស្រឡាញ់ដូចគ្រាប់ពេជ្រតែមិនបានទៅជំពាក់លុយគេច្រើនអញ្ចឹងថាប៉ាអញចុះតាចាយហឺហាស្រីញីអូនបងអូចុះកូនវិញម៉ាក់ដល់ហឺអស់ហើយម៉ាក់ដែរម៉ាក់ ហើយចុះបងតែផងញ៉ាសាផងមួយថ្ងៃហើយអត់លើកអត់តបសោះបើកូនតែគេសល់តាក់តងមកបងមើលទៅមិនដឹងថាឯងមានស្នៀតអីក៏ហត់អ្នកផ្ទះទៀតដែរចុះបើពួកយើងមិនដឹងឯងប្រងលាក់បានដល់ពេលណាម៉ែណាកូនមានរឿងអីបានជាពាក់គេដល់ម្លឹងហ៎និយាយចេញមកបើប៉ាអាចជួយបានប៉ានឹងជួយណាកូន ជួយរកលាក់ក៏ហត់ទៀតមែនធ្វើឪពុកគេធ្វើគំរូមិនល្អពីចេះអត្តពលដល់កូនអញ្ចឹងខ្ញុំថាប្រហែលជាកម្មខ្ញុំបញ្ជូនមុនហើយមកទៅសំបំណុលប្តីមិនឆ្អែតមកតាមសំបំណុលកូនទៀតម៉ាក់សម្រួលអារម្មណ៍ចាប់ស្ដាប់កញ្ញាបោះស្រាយសិនទៅណាម៉ាក់ ម៉ាក់វាឯងចូលចិត្តតែបន្ទោអញ្ចឹងមានបញ្ហាអីក៏មកចុះមិនរកមូលហេតុអត់ស្អីទៅណាចូលចិត្តតែឈឺចូលចិត្តតែស្ដីឲ្យបន្ទោអញ្ចឹងហើយបានជាកូនវាមិនចូលចិត្តនិយាយប្រាប់ត្រង់ណាខ្ញុំមិនដឹងថា
ឆាទី5មីផាទីសិភើធំនៅលើតុបង្ហាញកញ្ញា កញ្ញាបើកូនចិត្តគ្រឿងកម្មពីដែរក្នុងអក្សរកម្ម10យ៉ាងគឺមានមុសាវាតោកិរិយាពលពាក្យកុហកដែលនាំឲ្យមានកម្មអញ្ចឹងហើយបើកូនបន្តការកុហកកម្មនោះវាកាន់តែធ្ងន់ទៅដោយបំណងកូនឥឡូវអញ្ចឹង មែនហើយកូនម៉ាក់កូននិយាយត្រូវកូនកុហកអ្នកមានគុណណាមកធ្ងន់ណាស់កូន ចាប៉ាឥឡូវនេះខ្ញុំដឹងហើយការកុហកពីជួបមកនៅកម្មលើដើមទៅទៀតប៉ុន្តែខ្ញុំនេះខ្ញុំបោកបាំងទៅហើយគិតត្រឹមតែម្យ៉ាងធ្វើម៉េចឲ្យតែមានលុយយកមកសងគេសិនណាម៉ាក់ណា បញ្ហាវាមិនដោះស្រាយបានភ្លាមនោះទេតែបើឥឡូវកញ្ញាចាប់ផ្ដើមដោះស្រាយបញ្ហាដោយការកុហកគឺមិនបានការអីទេនោះសម្រួលចិត្តយើងមកគ្នារកវិធីសុចរិតយកភាពស្មោះត្រង់ជាធំដើម្បីមកដោះស្រាយបញ្ហាវិញបងនៅតែជួយប្អូនអញ្ចឹងយ៉ាងហើយណារឿងវាជ្រុលជាការឡើងទៅហើយទូមិនទោសឯងក៏មិនជួយឲ្យរឿងធំខ្លាចជាតូចបានដែរម៉ាក់តែងតែបន្ទោសរាល់ថ្ងៃនេះក៏មកពីម៉ាក់ឆ្លាញ់ពីកូនឆ្លាញ់កូនម៉ាក់ក៏ថែតាបើរបស់ណាដែលមានតម្លៃនៅក្នុងផ្ទះអាចលក់សំបំណុលគេបានម៉ាក់ព្រមឲ្យកូនលក់ បាទអត់មានអីជួយកូនបានទេតែប៉ានៅចាំដកអំណាចចិត្តឲ្យកូនណា ចាខ្ញុំអរគុណប៉ាអរគុណម៉ាក់និងបងស្រីដែលនៅតែគាំទ្រខ្ញុំកន្លងមកខ្ញុំធ្លាប់គិតថាពេលដែលខ្ញុំកើតចេញពីគ្រួសារនេះទៅតែจะគ្មានអ្នកណាថតថយខ្ញុំទៀតទេតែអ្នកទាំងអស់គ្នាមិនដែលទុកខ្ញុំចោលឡើយចាប់ពីពេលនេះទៅខ្ញុំសន្យាថាខ្ញុំនៅត្រូវតែរឹងមាំហ៊ានយកបញ្ហាដែលជួបប្រទះមកពិគ្រោះជាមួយប៉ាជាមួយម៉ាក់និងបងវិនារឿងកន្លងមកឲ្យកូនសុំទោសផងណាប៉ាម៉ាក់ គ្មានអ្នកណាចង់មានរឿងបែបនេះទេសំខាន់ពេលមានបញ្ហាយើងត្រូវរៀនរកវិធីដោះស្រាយឲ្យបានត្រឹមត្រូវយើងត្រូវចាំថាកាលណាបើយើងពោលពាក្យកុហកមិនស្មោះត្រង់យើងនឹងជួបកម្មពៀនទាន់ហត់ អ្នកទាំង4ទឹកមុខរីករាយលេងឡំនឹងទឹកភ្នែក មីអូនចេញមកតាមពីខាងទៅមកផងកូន ចាម៉ាក់ខ្ញុំទៅឯម៉ាក់ យីកតូនហើយអីយ៉ាងហ្នឹងហ៎គ្រាន់តែយកពីខាងទៅមកសោះនេះនៅជាឈ្មោះផងទៀតនៅចាំដល់ថ្ងៃក្រែងមានគេមកទិញមកចូលទៅក្នុងទៅយកលុយមកទុកអាប់សិន ចាម៉ាក់តាធីងតាធីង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 ជំរាបសួរអង្គ លើកដៃថ្លៃព្រះយីមកចំបាញ់នេះព្រមអីគាត់ស្អាតមែននេះ អរគុណអង្គ អូបងអ៊ីម ចា មកđâyនោះបង បងគិតថាមកទិញស្អីបន្តិចហ្នឹងណាតែមកដល់ឃើញនេះស្រីទូចនេះគេរាំធ្វើឲ្យបងហ្នឹងចង់រាំដែរអើយឆ្លាយដល់ហើយកាលពីក្មេងហ្នឹងមិនបានរាំអញ្ចឹងសោះ វាបានតែអញ្ចឹងទេបងអើយគ្មានទៅយកជាសក្ការអីបា ហើយ ន គេ ទេ ទៅគូ តែមើលទៅវាទំនងណាស់ គ្មានទេបងអើយនេះដល់សារតែវាហ្នឹងបានចាំខ្លះព្រោះតែធ្លាប់រៀនពីមុនទេបងនេះបងដល់អញចង់រៀនរកទៅរៀនកន្លែងគេបង្ហាត់ទៅបងល្អជាង អ
มแน่ปีมุนนะบองนะเฮ้ยแต่เบียนกั้มไปที่มาดองอู้ยกี่ให้บองเตอรวมรวมกี่ได้ใต้mặt đất ảnh các bắp nó bị khóc rất là trời tê tại lấy từ trong xa đài nè muối à chui từ đến ông tích mới ចាអ៊ំយើងអាចចាប់ផ្ដើមពីចង្វាក់បែបងាយដូចជាចង្វាក់3ចង្វាក់1ជាមុនសិនណាអ៊ំ ល្អតានេះ Trời ơi, mày, mình tới sẽ làm tự nhiên tiên đi em. Thế bị chặt cọng lao á. ចាំណាអញ្ចឹងខ្ញុំលាសិនហើយណាអ៊ំ តែចាប់មួយអីឯនេះបញ្ញាទៅមកកាត់ចង្វាក់បងហូតទៅបងសួនមកមិនឲ្យដឹងរឿងអីមិនបានទេ Bác nhưng mình vậy chẳng á bông. Mình đang small man bạn viên rong tới sẽ làm thế. Bọn anh mình đang thế em câu khiêm á. Tại ban tự nhiên rồi ban mà đong á. Ơi mình nghĩ cho thế bông ấy. À, vậy chứ mấy bọn anh phát sinh ấy bông. là cười ngay chọc từng soi bong tích mắt Đây bông này, đây con. Này chụp mặt lên nè cái tha đông đáy toàn lời đầy anh chun bom tư xà lá băng ngày đi bàn hót trong được xua kìm tịch mớ ta cứ biết là các bạn na rong tới nó học nhiều nó hay bạn còn lưng á ui ăn xua lắm Lên mà đang lại bông này. tôi lên nhà máy lên mềm lắm nè Bàn tay tại không chung tới. chân ngày nó còn anh chung bom tới nát Cha. Ôi chắc lấy nó đấy nè ngọc thôi ôi cho mà nước anh có trơn mấy ui thì ruộng từng nón đòi hai nó Cha. Tay cha thật mê cái bông ơi. To tầm biên bọn anh môi đá nè. cũng chết tàn dây mưa nụ ui cái ruộng sàn đòi hai nó mưa tới đây kia chẳng mấy đôi kê sóc nè chân bằng kê thả riêng á to tầm miền tru ban được riêng chạy Cha lần ai chân bóng à còn ai đừng mơ kia sân đó nè bóng nhưng mà chơi tục tập tích màu clip chụp để bóng chơi căn của với không hóc phở ảnh tiết bạn tiết tay nghĩ từ từ chụp hàng đồng tịch mới từ miền được quăng sạch bỏ lấy đúng không បងប្អូនចូលជួនណាអ្នកគ្រូនឹងគួរច្បាស់ឲ្យតោះចាប់ដើមបងអូននោះលើកដៃខ្ពស់ពេកហើយក្បាលណាអៀងបន្តិចញញឹមណាប្រយ័ត្នក្បាច់ជាតិណាជើងដាក់ឲ្យចំចង្វាក់ចាត្រូវហើយខ្លួនឲ្យត្រង់ណា cho để cru nấc xong đây nó chỉ nghiêm tù nghiêm tù mày ta ấy chúc không phải ai mà thôi cụ nghiến ấy nó lại nữa ចាអ៊ំស្គាល់សាលានេះដែរហ៎ ôi bà score thế tại mày ấy này chúng mau ថាម៉េចម៉ាក់ខ្ញុំមកដែរហ៎ mắt đi cho mấy con phe ba vậy nhang vậy ស្លាប់ខ្ញុំហីខ្ញុំទៅច្រកណាទៅនឹង tôi chụp ai nè con tôi chụp nè ចាំខ្ញុំប្រាប់ណាអ៊ំតែឥឡូវនេះអ៊ំក៏ប្រាប់ថាបានជួបខ្ញុំណាអ៊ំណាអ៊ំខ្ញុំសុំណាអ៊ំណា ôi sống dậy thế anh trong màu hiền nào sống dậy đó đấy đấy mấy bông anh vậy thì một tí nào cái bông trong ăn ban vậy chúng mình này hả tôi không có xuống đằng đấy tôi mới bật lên mấy cái con chưa được đâu nhá hay vậy khơi con cái túi đây mẹ tiền má có mẹ tắm trong miền tây ban tha ấy hay chẳng mấy sợi lư mấy ta đã tôi xô họ loan kia họ lại cho chua ra đấy để chìm trong thế hồ tham mạnh thắng ngọc ông chỉ đồn với cái tê mà hello bom nơi ná nơi cái lạnh của ông ôi chân cái tem nhom thế bà thế bà chân đang của ông ấy đấy chân này vợ bà đây mình đang sấy cho bom đi trời mà ai tầm lên tao tao ôi mặt tay thế ô chọn chụp tục thật này chụp một lên chụp một thật thế nghe này anh tao muốn này còn chụp tao thật sấy thế chân gần chân giùm tao mới đấy nè tay tay con mà hạt bê kia mà bằng ai đấy chẳng á còn tỉnh túi cà phê anh ao
ខ្ញុំតាំងពីចូលរៀនធនាគារមកម៉ាក់ឈប់ឲ្យខ្ញុំហាត់រាំទៀតហើយព្រោះខ្លាចប៉ះពាល់ដល់ម៉ោងរៀនអញ្ចឹងហើយបានជាខ្ញុំលាក់បាំងគាត់ព្រោះខ្លាចសំបីតែនៅផ្ទះគាត់មិនឲ្យខ្ញុំហាត់រៀនប្រហែលដែរអូក៏ប្រាប់ម៉ាក់ខ្ញុំណាអូនណាបងអេងបងអេង ទីមកវិញ អូយសំណាងណាបងអើយបងអញមិនតន់ទៅណាសុំទៅបងវិញ ទៅកលឿនមកវិញកលឿនហើយកបោទៀតយកកបោ ទៅហើយមកដល់ទៅដែរហ៎ គឺខ្ញុំ ហេស្អីណាស្អីនេះណាអីណាគ្រូរបាំងមកទៅផ្ទះជាមួយម៉ាក់ទៅនិយាយគ្នាទៅរឿងម្ដងទៅមក អត់ទេម៉ាក់ខ្ញុំមិនអាចទៅបានទេខ្ញុំនៅចាំกระดาษសំខាន់មួយសិនណាម៉ាក់ណា សំខាន់ប៉ុណ្ណាក៏ដោយឯងត្រូវតែជាមួយម៉ាក់ឡើយហ្នឹង អូយគ្រាន់តែគ្រឿងប៉ុណ្្នឹងលោកអើយទំឡើងសំលេងនេះចិត្តត្រជាក់បន្តិចទៅលោកអើយពីអ្នកម៉ែកូនសោះណែបងគិតថាអញ្ចេះឯងទៅផ្ទះមួយបងណែឯងទៅផ្ទះមួយបងហើយនេះជួយតាមទៅខយណាក់មួយណាមកលឿនទៅជាមួយបងអត់ទេមក បងឯងអូនដៃតែខ្ញុំអញ្ចឹងមិនក៏មិនហៅទៅផង ពេលនេះម៉ាក់ខំខ្លាំងណាស់ខ្ញុំគួរធ្វើបែបណាទៅអូណាហើយចុះតើជ្រុលជាម៉ាក់ដឹងរឿងហើយខ្ញុំគួរតែរកផ្លិតដោះស្រាយ ម៉ាច់ឯងចាំមកផ្ទះយើងហើយហ៎មកស្មានថាឯងភ្លេចផ្ទះនេះភ្លេចម្ដាយម្នាក់នេះដែលកំពុងតែរងចាំកូនហើយតើ ម៉ាក់អរគុណសូមតណាម៉ាក់កូនពិតជាមានសារសំខាន់ពិតមែនតើកូនមិនអាចមកដល់ផ្ទះភ្លាមណាម៉ាក់ ប្រឹងហ្នឹងណាបង្រៀនរំស្អីបើរៀនធនាគារឯងប្រឹងឲ្យឯងរៀនរំនេះមិនមែនជាល្អយ៉ាងណាទេគេកូនគេឆ្នាំទី2សោះគេចូលធ្វើការគេបានលុយបានអីអស់ហើយចុះឯងបានស្អី ខ្ញុំមករៀនគេរំនោះមិនមែនអត់ប្រយោជន៍ទេម៉ាក់គឺខ្ញុំបានជួយបន្តមកដល់អ្នករបាំថ្មីដែរតា បណ្ដុះបណ្ដាលហើយយើងទៅណា ខ្ញុំចង់រៀនជាក្រុមសម្រាប់ទទួលសម្ដែងនិងបង្រៀនបន្តដែរតា ឯងគិតថាគេហៅឯងរកខែមែនចុះបើគេមិនហៅឯងមិនអត់ទៅហៅទេ យើងរៀនខាងមែនទេនៅសន្សំខ្លះពេលគេហៅម្ដងគឺរមុំមរុហើយណាម៉ាក់ខ្ញុំក៏មិនប្រាថ្នាមានបានស្អីដែរចង់តែជួយសិល្បៈតែប៉ុណ្ណោះ គ្មានអ្នកណាគេរងដូចឯងទេធ្វើសិល្បៈហ្នឹងវាបានស្អីមកវិញ បានម្នាក់ក៏តែអញ្ចឹងបានអ្នកណាមកជួយសិល្បៈនោះខ្ញុំមិនចង់ឃើញសិល្បៈបាត់បង់នៅក្នុងចំនួនយើងនេះទេណាម៉ាក់ ម៉ែមានណាស់ណោះចាំមើលតែឯងអត់បានស៊ីអត់លុយចូលបាត់ចាំមើលឯងហេតុយ៉ាងទៀតទេចាំមើលឯងនិយាយថាម៉េចមែនគេរៀនសិល្បៈគេធ្វើសិល្បៈព្រោះគេមានខ្សែស្រឡាយគេជាអ្នកសិល្បៈហើយចុះឯងនេះហ៎ឯងនេះមានដំបូងឯងជាអ្នកសិល្បៈឯងដែរ ខាងយើងក៏មានអ្នកធ្វើធនាគារដែរណាម៉ាក់ហេតុអីបានជាម៉ាក់ជឿតែបខំឲ្យខ្ញុំអញ្ចឹងខ្ញុំពិតជាស្រឡាញ់របាំខ្លាំងណាស់ម៉ាក់កុំខកខ្ញុំអីណាម៉ាក់ណា ឯងនេះវាដឹងណាវាធំហើយវាក្បាលហើយយើងនិយាយដល់ឆ្នាំហើយឥឡូវអត់ទេម៉ាក់មិនជំរឿនបីឯងបើឯងតែចេះរត់ទៀតណាឯងឈប់បញ្ចុះទីនេះទៀតម៉ាក់គ្មានសមត្ថភាពបដៅកូនដូចឯងទៀតទេ យ៉ាមួយចុះណាគេចង់ឈុំមែនឈុំទេកុំវាច់បាត់ឯណាគេនឹង ពួកបាច់កូនស្រីល្អរបស់ខ្ញុំនឹងបងស្លាប់វានឹងហើយវាឡើងត្រូវការម្ដាយដូចខ្ញុំនេះហើយបងខ្ញុំក៏មិនហ៊ានធ្វើជាម៉ែនេះទៀតដែរទោះខ្ញុំស្លាប់ទៅតើស្លាប់ដល់នឹងឯងទៅខ្ញុំលែងពាក់ព័ន្ធស្អីនឹងវាទៀតហើយ ơi tục
ติดเติมเบอร์ในขโมยทุบสั้นมองใหญ่เสียสั้นนะลูกเอ้ยมีแต่ปีเนี่ยไม่ก้อนอุ้ยจังพัดไอ้ตะเธอทวนใหญ่จังนะฮะเอาខ្ញុំនិយាយតាមសម្រួលយ៉ាងម៉េចបងអ្នកណាមិនក្តៅខំរកលុយអស់ទាំងលុយឲ្យវាទៅរៀនអស់មិនចេះតិចវាគ្មានចេះគិតអីអាណិតម្ដាយទេមិនតិចសោះបងវាក៏ចាំពីរងតែខ្ញុំគ្រាន់តែចិត្តខ្លាចជាអ្នករបស់ជាគ្រូរបស់តើវាខុសត្រង់ណាឃើញតែបងសំត្រង់ណាឃើញតែបងឃើញតែសំដីវាធាក់ដល់ដៃទៅបងអូយលោកឲ្យលោកណែថយតិចទៅអូយបានឡើងតែអញ្ចឹងគិតស្អីក៏វាមិនចេញដែរបានឥឡូវមកក៏ដល់កាត់ចុងក្រោយឲ្យឯងមកអាចឈប់ដេញដោលនឹងមុននឹងបានឈប់តែរងហើយទៅរៀនទៅរៀនគេដូចកាលពេលចេញពីរៀនមកផ្ទះជួយលោកបងតែខ្ញុំឈប់ពេលនេះមិនបានទេម៉ាក់ខ្ញុំសុំពេល1ឆ្នាំទៀតសិនណាអូមួយទូចអីក៏ដល់មួយឆ្នាំដែរខ្ញុំមានហេតុផលរបស់ខ្ញុំណាអូនហេតុផលเลยនេះសម្បត្តិណាអូនសម្បត្តិអ្នកគ្រូជួនចំពោះអ្នកគ្រូស្រីទូក្រុមហ៊ុន Hazy Light and Sport Co Ltd សំចេះសូមចូលរួមអបអរសាទរដល់អ្នកគ្រូដែលគម្រោងកម្មវិធីថែរក្សារូបរាងកាយរយៈសិល្បៈរួមបែបខ្មែររបស់អ្នកគ្រូត្រូវបានជ្រើសរើសទទួលការឧបត្ថម្ភពីក្រុមហ៊ុនយើងខ្ញុំអូឃើញទេថាតោះទៀតក្នុងមួយឆ្នាំទឹកប្រាក់រៀល$100,000លោកអើយលោក$30,000លោក$30,000សម្រាប់3ឆ្នាំឃើញទេកូនឯងលុយណាការជ្រើសរើសនេះគឺផ្អែកទៅលើសក្តានុពលនៃគម្រោងនិងស្របតាមទិសដៅរបស់ក្រុមហ៊ុនក្នុងការជួយលើកស្ទួយសុខុមាលភាពរាងកាយប្រជាពលរដ្ឋយើងនិងជាការចូលរួមចំណែកថែរក្សាសិល្បៈវប្បធម៌យើងផងអូយចំណុចនឹងដែលខ្ញុំถึงចិត្តយើងខ្ញុំសូមជួបជាមួយនៅកិច្ចព្រមព្រៀងជូនអ្នកគ្រូដើម្បីពិនិត្យនិងពិភាក្សាបន្ថែមសម្រាប់លក្ខខណ្ឌដ៏លម្អិតសូមមេត្តាទទួលនៅការរាប់អានដ៏ស្មោះស្ម័គ្រអំពីយើងខ្ញុំប្រធានផ្នែកទំនាក់ទំនងមូលនិធិមូលនិធិសង្គមទៀតលោកអើយក្រុមហ៊ុនមកអានទៀតហើយឡើងហ្នឹងក្រុមហ៊ុន Hazy Light and Sport Co Ltd មិនជិះត្រូវជិះខ្លះទេណែមើលណែនៅក្នុងនោះណាគេសរសេរថាស្រីទូកុំរបស់ឯងហ្នឹងណាវាជាប្រធានគម្រោងអូយលោកអើលោកនៅក្មេងសោះកាន់ការនេះឲ្យឡើងធំតែម្ដងមិនដែរសម្រាប់ចិត្តមិនដែរទីខ្លាទីទេអានដល់ទៅណាអញ្ចឹងមកអើយអូយចាំដល់ផងអានទៅបងទៅដល់ណាហើយបើជ្រោទៅហើយជ្រោទៅបានទៅរហូតទៅតែនៅវាអាចដល់គម្រោងទៀតណាតែចិត្តតែខ្ញុំចង់ណាខ្ញុំនឹងធ្វើឲ្យគម្រោងនេះកាន់តែជោគជ័យឲ្យគ្រប់គ្នាមើលឃើញថាយើងសុទ្ធតែអាចជួយលើកតម្កើងសិល្បៈខ្មែរដោយចាប់ផ្ដើមពីចំណុចងាយដូចជាមករៀនរួមបានទាំងរៀនកាយសំសួនបានទាំងសុខភាពល្អទៀតតែបានជួយបន្តថែរក្សារបស់ខ្មែរណាអូនហើយខ្ញុំក៏មិនធ្វេសប្រហែលក្នុងការអនុវត្តសមត្ថភាពខ្លួនឯងដើម្បីបន្តគម្រោងនេះឲ្យកាន់តែជោគជ័យផងដែរស៊ូ